សួស្តីបងប្អូនបាទថ្ងៃនេះឆ្លាក់រូបចាបបាទចាបកតុយវែងបាទនេះនឹងមុនដំបងឈើមកដុំទេយើងកាត់ទៅចេញជារូបចាបបាទចាបកតុយវែងនេះមកគូនេះដីនេះប្រពន្ធដីប្រពន្ធចាបអានេះ small នេះបាទនេះមកគូបាទនេះឈើក្រាក់ឥឡូវចាប់ដើមខាត់បន្តទៀតបាទបងប្អូនពេញចិត្តនឹងធ្វើវីដេអូខាងចំណាក់បាទសូមចុច subscribe មួយផងបាទនេះអូស្អាតមកចាប់ដើមខាត់លីងបាទ